ក្រុមក្រុមបងប្អូនទាំងនេះថ្ងៃនេះគឺទឹកបានអត់ឡើងប្រហែលជាលិចតាមវិហារទឹកនឹងអត់ឡើងនេះក៏ពុះទឹកពេញមកថាផ្លូវបង្កងមុននៅមុនក្នុងសរការនេះដូចជានៅឡានមួយដែលគុំក្បាលគឺថានេះទេការពីទៅមិនថាឥឡូវគឺប្រហែលជា20ម៉ែត្រមកដល់ផ្លូវបង្កងហ្នឹងប្រហែលមកដល់លេខលើខេត្តហើយនេះជាទស្សនវិជ្ជាជាបងប្អូនប្រជាពលរដ្ឋបងប្អូនខ្មែរអស្ឡាមដែលគាត់បានរើអីវ៉ាន់ទៅរកទីទួលសុខភាពហើយថ្ងៃនេះគឺគាត់បានរៀបចំអីវ៉ាន់ដើម្បីរកទីទួលសុខភាពហើយការពីរម្សិលហ្នឹងគាត់ថារៀបចំដាក់នៅលើភ្លើទេឥឡូវនេះគឺបានរៀបចំសម្ភារៈក៏ដូចជារបស់របរគឺទៅរកទីទួលសុខភាពហើយគឺទីទួលសុខភាពនៅខេត្តបុរីមួយដែលនៅក្បាលស្ទានទីកណ្ដាលយើងហ្នឹងនៅជិតផងណាហើយគឺបានឃើញបងប្អូនគាត់រៀបចំច្រើនមានទាំងសម្ភារៈក៏អាចដូចជារបស់របរមួយចំនួនអ្នកដែលនៅទឹកជ្រៅគឺត្រូវបានរៀបចំសម្ភារៈឡើងទៅលើគោកឯងដល់កន្លែងទីទួលសុខភាពដែលអាជ្ញាធររៀបចំឲ្យឬក៏ដូចជារៀងរាល់ឆ្នាំតែតែពួកគាត់ទៅនៅកន្លែងនោះបើមិនទីទឹកឡើងខ្លាំងហើយនេះគឺជាសុខភាពដែលគាត់រៀបចំឲ្យបានម្នាក់មកបបិចម្នាក់មកវិញដើម្បីទៅរកទីទួលសុខភាពនៅខាងបាភូមិរបស់គាត់បាភូមិរបស់គាត់ដែរទេនៅក្រោយបរិយមួយហ្នឹងមានន័យថាកន្លែងនេះគឺជាទីទួលសុខភាពរាល់ឆ្នាំដែលពួកគាត់តែងតែជំនះគោក្បីក៏ដូចជាសម្ភារៈមួយចំនួនតែថ្ងៃនេះផ្លាយជាងសមិញសមិញដូចជាអត់ស្ទើរច្រើនទេប៉ុន្តែថ្ងៃនេះដូចជារៀបចំរង្វាន់ច្រើនសម្រាប់អ្នកភូមិដែលរស់នៅខាងខាងនេះហ្នឹងខាងភូមិទលេបាត់លើមិញមានកេងផ្លាក់នៅទលេបាត់លើក៏ដូចជាខាងប្រៃតូចក៏ដូចជាអាការធំអីអញ្ចឹងមានន័យថាថ្ងៃនេះទឹកឡើងខ្លាំងមានទឹកភ្លៀងមានន័យថាទឹកទលេបានឡើងជាខាងនេះគឺជាសម្ភារៈដែលគាត់រកទៅមានន័យថាម្នាក់មកបបិចដើម្បីឲ្យទីទួលសុខភាពកាពីសមមិញគឺទឹកនៅត្រឹមកន្លែងនេះទេបងប្អូនដែលខ្ញុំអាចបើកម៉ូតូបើកឡានមកទុកកន្លែងនេះបានអត់មានទឹកហូរកាត់ផ្លូវតែត្រង់ទេប៉ុន្តែថ្ងៃនេះគឺឡើងទៅដល់ប្រហែលជា20ម៉ែត្រទៅខាងក្រោយខ្ញុំទៀតអញ្ចឹងវាលិចកន្លែងនេះបាត់ហើយឡើងខ្លាំងហើយអញ្ចឹងសម្រាប់បងប្អូនជាពលរដ្ឋគាត់ព្រមលក្ខណៈដូចជារៀបចំស្បៀងអាហាររៀបចំស្បៀងដូចជាសម្ភារៈដើម្បីឲ្យទីទួលសុខភាពជំនះណាលិចគុំមកហើយហើយកន្លែងនេះខ្ញុំដើរជ្រៅហើយនេះមានតង្ខែហើយទឹកហូរដូចជាចង់ប៉ែលណែហូរខ្លាំងដែរហើយសម្រាប់អ្នកនៅទីនេះនេះគឺទឹកដែលចូលកាត់ពីបឹងមកចូលតាចូលទន្លេវិញកាត់តាមក្រុមតាបុគ្គលគាត់មានន័យថាអាចលិចមុនលិចពីបឹងហូរចូលមកមុនអញ្ចឹងចូលមកដូចជាខ្លាំងហូរខ្លាំងជាទៅបានបងប្អូនមិនជិះទៅមុខបានហូរទេគាត់ជិះមានន័យថាចេះគាត់ប៉ែលនឹងដែរអញ្ចឹងគាត់អាចធ្វើដំណើរបានខាងថ្ងៃនេះគឺហូរខ្លាំងដើរអាចប៉ែលហើយសម្ភារៈរបស់ពួកគាត់គឺបានព្រៀមមានន័យថាគាត់ធ្វើឡើងលើភ្លឺលើផ្ទះនៅខ្លះទៀតក៏ហោកន្លែងទីទួលសុខភាពដើម្បីជំនះចេញពីទឹកជំនន់មានន័យថាបើពួកគាត់នៅតែបន្តនៅទៀតវាអាចនឹងខូចខាតប្រសបត្តិហើយនឹងមិនអាចនៅបានទេណាផ្ទះដែលមានធានទូទៅអញ្ចឹងអញ្ចឹងពួកគាត់ត្រូវតែជំនះទៅរកគ្នាដូចជាផ្ទះនេះគឺលើទៅបើគ្មានជាផ្ទះនៅគុកពួកអីហើយគេគាត់មិនអាចគាត់មានផលប៉ះពាល់នៃទឹកជំនន់ទេអញ្ចឹងបានទាំងអស់គាត់ត្រូវទៅលើផ្ទះទៅលើធ្នើលើផ្ទះហ្នឹងដើម្បីទុកប៉ុន្តែអ្នកដែលនៅផ្ទះទៀម
ទូចនៅខាងក្រោមមានន័យថាទាំងសំប្រយ័ត្នលក់ដូរអាវ៉ាន់របស់ពួកគាត់គឺត្រូវបានជៀសចំឡើងធ្នើទៅឬក៏រកទីទួលសុវត្ថិភាពហើយអ្នកខ្លះបានស្គីអាវ៉ាន់សំប្រយ័ត្នរបស់ពួកគាត់អ្នកខ្លះទៅមានទូចមានអីដើម្បីដាក់សំប្រយ័ត្នទៅរកកន្លែងទីទួលសុវត្ថិភាពនៅតែមានទីតាំងនៅខាងក្រោយបរិយមួយដែលនៅខាងក្បាលស្ពានទីសនាយើងនេះកន្លែងចិត្តពមហ្នឹងហើយនេះគឺជាក្រែដែលពួកគាត់ត្រូវរៀបចំទុកខ្លាច់ប៉ៅតាមទឹកហើយអ្នកគុំគឺបានរៀបចំទាំងអស់សម្រាប់ធៀបលក្ខណៈដូចជាទាំងកេះអ្នកលក់ដូរក៏ត្រូវដាក់លើធ្នើហើយសម្ភារៈខ្លះក៏ត្រូវហើឡើងដែរកេះលក់អាវ៉ាន់គឺត្រូវហើដាក់លើធ្នើហើយអញ្ចឹងទាំងក្រែទាំងអីហ្នឹងថ្ងៃហ្នឹងឡើងបានបានទឹកទេដុំអត់ដឹងតោះអត់ដឹងទេឡើងតិចអីបានសាក់អូយើងឡើងយកឡើងទីថ្ងៃទៀតឡើងបានបាក់មកកាត់អត់ដល់ទឹកទេទាំងនោះនេះគឺជាសំប្រយ័ត្នដែលជាជាងបោះភូមិអង្គយ៉ាក់ដួលអូនបាទគាត់បានទូសម្ភារៈសឹកសម្ភារៈរបស់ពួកគាត់ដើម្បីរកកន្លែងដែលមានសុវត្ថិភាពដាក់ដើម្បីជៀសពីការខូចខាតនៃទឹកចំនួនទឹកចំនួនហើយនេះគឺជាទស្សនវិជ្ជាដែលខ្ញុំដាល់ការពីម្សិលមិញដូចមិនជ្រៅដូចថ្ងៃហ្នឹងដូចថ្ងៃហ្នឹងដូចជាជ្រៅហើយសម្រាប់អ្នកភូមិខេត្តតូចភូមិការធំក៏ដូចជាខាងភូមិទលេមកលើគឺជ្រៅសម្រាប់ថ្ងៃនេះហើយប្រជាពលរដ្ឋបានទាំងអស់គ្នាបានត្រៀមលក្ខណៈរួចបើសិនជាមានទឹកចំនួនទឹកឡើងបន្តឡើងអញ្ចឹងគឺពួកគាត់ត្រូវតែបំខំចិត្តត្រូវតែជំនះទៅរកទីទួលសុវត្ថិភាពផងហើយនឹងឡើងបន្តិចទៀតទេទឹកឡើងរហូតតែលើលើខាងលើស្រកអីតិចវិញហ៎ហើយបើសិនជានៅខាងកញ្ចេះក៏ដូចជាស្ទឹងត្រែងនៅតែបន្តឡើងទៀតមានន័យថាមកមកដល់យើងគឺនៅតែឡើងរហូតអញ្ចឹងតែដូចជាលើបងប្អូនក៏ថានៅខាងស្ទឹងប្រែងដូចជាបានស្រក់ខ្លះហើយប៉ុន្តែទោះបីស្រក់ភ្លាមក៏មិនអាចមកដល់យើងភ្លាមដែរយ៉ាងតិចបំផុតគឺ2-3ថ្ងៃហើយនេះចំពោះរថយន្តដែលត្រូវឆ្លងទៅប៉ុន្តែគាត់អត់បានដឹងអញ្ចឹងគាត់ត្រូវបកក្រោយមកវិញការពិសោធន៍នេះឆ្លងបានប៉ុន្តែថ្ងៃនេះគឺឆ្លងបានទេទឹកនេះឆៃអញ្ចឹងចំពោះរថយន្តទោះបីពោះមិនក៏ត្រូវបកក្រោយមកវិញដែរមានន័យថាបងប្អូនមិនអាចទៅមុខទៀតទេវាអាចនឹងលិចនឹងប៉ះគាត់នឹងខូចអាចនឹងខូចសម្ភារៈរបស់បងប្អូនគឺជារថយន្តរលត់អីចឹងហើយនេះគឺជាទស្សនវិជ្ជាជារួមនៅខាងចេរោក្បែរប៉មក្បែរស្ពានពីសនាយើងគឺទឹកត្រូវបានជន់លិចខ្លាំងហើយបើសិនជាថ្ងៃនេះអាចឡើងចិត្តនឹងទឹកយើងអត់ដឹងថាកម្ពស់ទឹកប៉ុណ្ណាទេប៉ុន្តែកម្រិតការអសន្នគឺជា15ម៉ែត្រជាងអញ្ចឹងវាត្រូវតែប្រកាសអសន្នដើម្បីឲ្យបងប្អូនទទួលរត់ប៉ុន្តែទឹកនេះដូចជាមិនទាន់ដល់កម្រិត15ទេដូចជានៅ13ម៉ែត្រជាងឬ4ម៉ែត្រអីចឹងអីខុសនេះគឺជាកម្លាំងនៃទឹកហូរអ្នកខ្លះទៅក៏មានសម្ភារៈមានទូកបោះខ្លួនឯងទៅទៅឲ្យច្រឡាត់ដឹកអាវ៉ាន់របស់គាត់ទៅអ្នកខ្លះទៀតទៅมันមានទេគឺគាត់ប្រើមានន័យថាគាត់លីទូហែកតែខ្លួនឯងសម្ភារៈទាំងអស់ហ្នឹងអ្នកគុំដែលរស់នៅលើទឹកមានន័យថារស់នៅកន្លែងទឹកចំនួនហ្នឹងគាត់ប្រហែលជាគាត់បានស្គងនឹងអាកាសធាតុមានន័យថាចិត្តថាទាំងអស់ហ្នឹងឯងព្រោះទឹកចំនួនទាំងអស់ហ្នឹងឯងដោយសារតែវាលិចស្ទើរជារៀងរាល់ឆ្នាំគាត់ដល់ប្រមាណឆ្នាំហ្នឹងគឺទឹកវាខានឡើងលិចយូរអញ្ចឹងទើបតែឆ្នាំហ្នឹង2-3ឆ្នាំហើយដែលមិនដែលលិចតែឆ្នាំហ្នឹងទឹកឡើងលិចដល់ផ្លូវបេតុងមួយខ្សែ
ដែលស្ថិតនៅខាងឃុំចរោដែលជាភូមិរបស់បងប្អូនខ្មែរស្លាមរស់នៅមួយចំហៀងតាមសងខាងផ្លូវផ្លូវបេតុងនៅកណ្ដាលគឺត្រូវបានលិចហើយលិចជ្រៅមែនទែនហើយអ្នកខ្លះនៅក្នុងលក់ដូរធម្មតាដែរប៉ុន្តែទឹកលិចទេប៉ុន្តែពួកគាត់នៅតែលក់ដូរហើយក្បាលទូកវាមើលទៅវានៅនឹងជាប់ក្នុងខ្មៅបេតុងនឹងហើយដោយសារតែពួកគាត់ត្រូវតែយាមមកកន្លែងដែរក្បាច់បាច់ផ្ទះវាអត់សូវមានកម្លាំងទឹកហូរខ្លាំងអញ្ចឹងវាពេលខ្លះដើមឈើក៏មានប្រយោជន៍សម្រាប់ទប់កម្លាំងទឹកក៏ដូចជាខ្យល់ដែរហើយនេះគឺខ្ញុំឡាយពីទស្សនវិជ្ជាជារួមនៃឃុំចរោដែលវាមានភូមិចំនួន3-4ដែលឆ្លងកាត់នោះក៏ដូចជាភូមិតលេបាត់លើភូមិបែតូចអាកាធំហើយទៅភូមិស្រីរស្មីភូមិស្រីអីគឺបងប្អូនមិនអាចធ្វើដំណើរដោយម៉ូតូបានទេមានន័យថាលែងធ្វើដំណើរដោយម៉ូតូទៅភូមិទៅស្រុកបានទេហើយពីមុនមានន័យថាពួកគាត់បានទៅដល់ភូមិរបស់ពួកគាត់ប៉ុន្តែថ្ងៃនេះគឺធ្វើដំណើរលែងទៅមុខបានទេហើយដោយសារតែទឹកជំនន់ហូរឡើងខ្លាំងអញ្ចឹងពួកគាត់មិនអាចធ្វើដំណើរហើយណាមួយផ្លូវលើផ្លូវនោះដូចជាជ្រៅដែរហើយវាជាសកម្មភាពជារួមហើយយើងបង្ហាញប៉ុណ្្នឹងគឺចាស់បោះអ្នកភូមិដែលស្ថិតនៅទីនេះគឺឡើងខ្លាំងហើយលិចកម្លាំងតាខូវិញគួរសមដែរប៉ុន្តែអ្នកភូមិដែលរស់នៅលើទឹកខ្លះទៅគាត់សុវត្ថិភាពទៅណាទីអ្នកធៀបវិញពិបាកតិចគាត់លេងទឹកសុវត្ថិភាពមុខផ្ទះរបស់ពួកគាត់ប៉ុន្តែសូមប្រុងប្រយ័ត្នតិចអ្នកក្មេងកុំធ្វើប្រហែសសម្រាប់ជាមួយនឹងទឹកបើសិនជាមានដើរពុកនៅចិត្តមានអីទៅមិនដែរបើសិនជាឯណាមួយយើងនៅក្រុមផ្ទះនៅទីប៉ុន្តែត្រូវតែប្រយ័ត្ននឹងជិះរៀងការធ្វើប្រហែសនឹងរងគ្រោះដោយយថាហេតុណាមួយនឹងគ្រោះថ្នាក់ហើយយើងនឹងជួយតទៀតមានន័យថាពីមុនម៉ូតូបើកាត់ផ្លូវប៉ុន្តែឥឡូវទូកបើកាត់ផ្លូវម្ដងបងប្អូនឃើញនឹងជាទូកត្រូវតែពីមុនកាលបើទៅរួចទេដល់កាលទូកជាមួយនឹងផ្លូវបេតុងប៉ុន្តែឥឡូវនេះគឺអត់កាលទេលែងកាលទេតែយើងជ័យដែរអញ្ចឹងទូកនឹងខ្នល់អាចនឹងឆ្លងផុតសម្រាប់អ្នកគុំក្រូនេះហើយយើងឃើញនេះគឺជាសម្ភារៈដែលពួកគាត់ដាក់មានន័យថាយកដើម្បីជំនួសមានន័យថាយកទៅរកទីទួលសុខភាពនេះខ្លះធ្វើរោងនៅកន្លែងទីទួលសុខភាពខ្លះទៀតក៏មិនបានធ្វើរោងទេមានន័យថាគាត់បានមានផ្ទះនៅលើហ្នឹងអញ្ចឹងគាត់អាចនឹងធ្វើដំណើរទៅមកតាមធម្មតាហើយនៅលើភូមិនេះហើយយើងគាត់ទៅបង្ហាញវីដេអូពីចាក់ក្រឹងក្នុងភូមិនៅខាងភូមិតែបងប្អូនគាត់បានដឹងគឺត្រូវឆ្លងដំណើរទៅមកទៀតដោយម៉ូតូទីគឺត្រូវទៅលេងបានហើយគឺត្រូវប្រើទូកដោចំឡងវិញដើម្បីទៅដល់កាត់មកផ្លូវដែលទឹកលិចហ្នឹងហើយអ្នកភូមិក៏ដូចជាប្រជាពលរដ្ឋនៅទីនេះគឺគាត់ក៏បានព្រមលក្ខណៈអេចដែរអ្នកលក់ដូរក៏នៅតែលក់ដូរធម្មតាអ្នករកក៏នៅរកធម្មតាអ្នកត្រូវជំនះក៏ត្រូវតែជំនះទៅរកកន្លែងដែលមានសុវត្ថិភាពទីទួលដែលពួកគាត់បញ្ជាក់ពីទឹកជំនន់ទាំងអស់ហ្នឹងហើយនេះបើទឹកវាអាចនឹងលិចនៅក្នុងផ្ទះពួកគាត់ហើយហើយអ្នកលក់ដូរទាំងអ្នកលក់ដូរក៏លិចហូរដែរប៉ុន្តែគាត់នៅតែប្រកបរបរលក់ដូរធម្មតាបើមិនគាត់មិនលក់ទេគឺអត់មានចំណូលចូលទេអញ្ចឹងពួកគាត់ធ្វើបដាលក់បដាហើយដោយសារតែគាត់មិនធន់លិចខ្លាំងគឺគាត់តែលិចទៅលើក្រុមមានន័យថាក្រុមផ្ទះអវ័នតែពួកគាត់នេះហ្នឹងគឺដាក់លើធ្នើលើធ្នើហើយអ្នកគុំក៏បានខ្លះទៅពួកគាត់បានរៀបចំសម្ភារៈខ្លះទៅពួកគាត់បាននៅលើភ្លឺលើផ្ទះតែម្ដងហើយសម្រាប់បងប្អូនគឺមិនអាចធ្វើដំណើរម៉ូតូយ៉ាងរត់យន្តអីកាត់ផ្លូវមិនអាចទេគឺទឹកឥឡូវវាត្រូវបានមកទៅអញ្ចឹង
នេះគឺខ្ញុំឃើញសប្បាយមែនទែនទៅឃើញហើយមានបានបង្ហាញពីវីដេអូនៃសកម្មភាពជារួមនៅខាងគុំតែចូលទៅដូចជាគុំក្រោងដើម្បីឲ្យបានដឹងថាចំនួនទឹកគឺចាប់ផ្ដើមឡើងប៉ុន្តែដូចជាទទួលបានព័ត៌មានខ្លះពីបងប្អូនថាទឹកចាប់ផ្ដើមស្រកតិចវិញអញ្ចឹងបើទិញពីខាងលើស្រកប៉ុន្តែរមមដល់ខាងលើដូចជាអាចទី3ខែទៀត3 4ខែទៀតទៅម្ដងបាក់កោយុនបើជាត្រូវទៅមុខរហូតបានដូចធម្មតាទៅយើងមិនគួរដែរប៉ុន្តែសូមបើកបរដោយមានប្រសាទតាមមនុស្សច្រើនដែលកាត់ផ្លូវនេះអញ្ចឹងតើកម្លាំងកោយុនខ្លាំងនឹងទឹកវាមិនជាបញ្ហាទេអញ្ចឹងសម្រាប់នៅភូមិគឺបានលេចអញ្ចឹងជាប្រកាសរបស់នេះធម្មតាហើយផងប្រយ័ត្នទាំងសំរិយទាំងកូនកូនបកបងប្អូនជាវិញបកការជួយដល់ការណាមួយសូមផងប្រយ័ត្នទាំងអស់គ្នាហើយសូមដូចជាបងប្អូនណាហើយឆ្លងកាត់ទៅតំបន់ដែលគាត់រស់នៅដែលមានស្រុកកំណើតនៅខាងផ្លូវខាងមុខអ្នកខ្លះមិនគាត់បានមកពីពេញទេអញ្ចឹងសម្រាប់ទឹកគឺនៅចំណុចហើយបានបងប្អូនទាំងអស់គ្នាថាត្រូវមិនអាចធ្វើដំណើរដោយឆ្លងម៉ូតូបានទេទៅជីទូបើសិនជាកន្លែងនេះលិចខ្លាំងដល់ថ្នាក់ត្រឹមកេះត្រឹមអីវាត្រូវបខំចិត្តឆ្លងទូកដោនៅខាងក្រោយបរិយហ្នឹងគឺគេមានទូកដើម្បីចម្លងបងប្អូនប៉ុន្តែគឺត្រូវផ្លៃយកផ្លៃដើម្បីចម្លងហ្នឹងហើយសម្រាប់វីដេអូក៏សម្រាប់ទៅខាងនេះក៏ព័ត៌មានថ្មីដែរតាក់ទងសកម្មភាពដែរបន្តទៀតហើយនេះគឺជាសកម្មភាពជារួមនៃខាងគុំខេត្តតូចគុំទន្លេបាត់លើគុំចរោគុំអាគុំអាការគុំស្រុកត្បូងឃុំខេត្តត្បូងឃុំអរគុណ